ទៅទៅយើងទៅតាមទៅកម្ពុជាបាទបាទគណៈកម្មការនឹងមើលកម្ពុជាទូទៅផងរួចជួយខ្ញុំអត់នោះទៅបានមកគុណទីថ្ងៃនេះខ្ញុំមកខែលើកណាប់ប្រាក់សំពីទៅគុំវិញខែហើយអូនតាមប្រាក់ឆាំងមែនហើយអូនតាមហើយសម្រាប់ប្រាក់សំពីខែរៀនសូត្រខែផងក្នុងសាស្ត្រាចារ្យជួយទៅអរគុណទីខែប្រាក់ឆាំងហើយអរគុណទីខែទៀតខ្ញុំមកជួយប្រាប់ថាយើងហើយមកជុំមកការលេងសម្រាប់ទៅឲ្យផ្លាស់អានឹងរហើយអត់ស្គាល់ទៅលេងអូបានទៅណាណាត្រៃអបនទៅឲ្យយើងមហាសុខបរិស័ទទាំងអស់ដែលមានទឹកដីជាផ្លាយ៉ាងត្រៃលែងនៅក្នុងប្រពុទ្ធសាសនាជាពិសេសបានបំពេញការប្រាក់សាមគ្គីដើម្បីតត្រង់ចិត្តចាស់នៅក្នុងវត្តមួយនេះចាំបានយើងមកតាមបងប្អូនទាំងគ្រប់គ្រប់គ្នាទាំងអស់មនោទៅនេះបាទជ័យតាតគ្នាយើងសម្ដៅសេចក្ដីទីមកជ័យបាទបងប្អូនជួយជួបជុំគ្នាទៅស្អាតបើកុំឲ្យដាច់តើបន្តជួបគ្នាទៅញោមកុំឲ្យដាច់ចំណេះកណាត់អញ្ចឹងមើលទៅអត់ទៅស្អាតទេណាស់ជួយបន្តគ្នាបើណាអង្គការប្រាក់នៅខាងក្រៅទៀតណាស់ញាតិញោមមកតាមផ្លូវអីច្រើនហ្នឹងបើណាស់ជួយសុខសប្បាយបងប្អូនខ្ញុំណាស់មិនណាមិនរៀងមិនស្រួលហើយយកជើងខែលឿនតិចគនតាណាយកណាមកក្រៅលៀមមកហើយyou
ุ๊บลอยออกให้ลมตรงอ่ะเจ้าค่ะนี่บอสมาซักไปอีกแล้วนะI'm not sure.
ះបានប្រកាសទទួលអោបានត្រឹមតមែនអត់ចូលទៅអត់ចូលទៅកន្លែងទៅបងប្រុសមែនទេអាចតែកាន់តាមស្ការទៅទៅទៅ